សួស្តីបងបងទាំងអស់គ្នានេះអីវ៉ាន់ចូល stop ទៀតហើយបងបងទាំងអស់គ្នាអីវ៉ាន់ចូលទៀតហើយនេះដល់មាញ់នឹងចាំដល់នេះមានដំស្បាមានសាប៊ូដុំទឹកឃ្មុំហើយមានទាំង BB គីឡូអីមានទឹកអនាម័យមាន UV ដែរបងបងនេះក៏មានផេងអយផេងអយនេះដែរបងបងទាំងអស់គ្នាគឺល្អប្រើមែនតើ ក៏បងអូនណែនាំពី spa spa នេះអ្នកស្បែកក្រិនស្បែកគ្រើមស្បែកក្រាស់បើអ្នកស្បែកក្រាស់ខ្លាំងហ៎បងបង spa នេះហ៎ spa 3ថ្ងៃ spa ម្ដងហ៎បងបងទាំងអស់គ្នា3ថ្ងៃ spa ម្ដងអានេះអ្នកស្បែកក្រាស់ហ៎ស្បែកក្រាស់3ថ្ងៃ spa ម្ដងបើថាអ្នកស្បែកស្ដើងអីចឹងទៅស្បែកស្ដើងស្បែកនេះនេះតានេះអីមួយអាទិត្យចាំបង spa ម្ដងអីចឹងណាហើយបើថាស្បែកក្រាស់ខ្លាំងអានឹង3ថ្ងៃបង spa ម្ដងធ្វើអា spa ម្ដងបើបង spa ហើយបងលាបលេជាមួយលេចូលជបាលាបលេជាមួយដុំមាសហើយលាយគ្នាទៅលាយគ្នាមួយឈុតអីចឹងទៅអាហ្នឹងបានបងធ្វើការអីមួយអាទិត្យអីទៅចាំបង spa ម្ដងអីចឹងណាបងហើយអូនមានលក់គ្រប់មុខបងអីវ៉ាន់ចែត្រីតាណាមានអីវ៉ាន់គ្រប់មុខបងនេះត្រូវការកំងបងអាចតាក់ទងមកខាងប្អូនបានណាបងហើយប្អូនកូនក្រុមបងគីណូហើយបើយុបើសាប៊ូដុំទឹកឃ្មុំនេះគឺល្អប្រើមែនតើបងមុខមុនមុខជួរមុខស្នាមអីហ្នឹងបង គឺបាត់បានល្អមែនតើបងសាប៊ូដុំទឹកឃ្មុំនេះគឺល្អប្រើណាស់បងតាមម្ដុំតាម10000នេះបងទាំងអស់គ្នាហើយទឹកអនាម័យនេះបងធ្លាក់សធំក្លិនលមាស់គឺបងប្រើទៅបាត់ល្អមែនតើបងបង គឺប្រើទៅបាត់ល្អណាស់បងបងបងទាំងអស់គ្នា បាត់ធ្លាក់សបាត់លមាស់បាត់ធំក្លិនគឺប្រើល្អណាស់បងបងហើយបើផេងអយនេះបងបងទាំងអស់គ្នាផេងអយនេះគឺវាជួយបំបត្តិសម្វាសម្វាដើមដៃសម្វាដើមសម្វាផ្លូវអីហ្នឹងបងសម្វាក្បាលពោះហ្នឹងយើងលាបលើសាច់យើងយើងញីចូលឲ្យសពទៅបងបងញីចូលឲ្យសពទៅ។